ជំរាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ Channel Savteiy Prum សម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីវិធីនៃការថែរក្សាក៏ដូចជាការដាំនិងការផ្លាស់ប្ដូរផើងរបស់ប្រទាលអានេះដូចជាប្រទាលដែរទេវតា8ទិសដែលខ្មែរយើងតែងនិយមដាំនៅក្នុងផ្ទះនេះប្រទាលរបស់យើងជាប្រភេទប្រទាលបែបនេះនេះវាទៅនឹងចេញផ្កាទេហើយជាប្រភេទបន្លាបែបនេះគេហៅថាប្រទាលទេវតា8ទិសប្រទាលនេះជាប្រភេទប្រទាលដែលងាយស្រួលដាំមែនតើហើយផ្ការបស់វាមានស្រស់ស្អាតមានគ្រប់ពណ៌មានពណ៌សមានពណ៌ផ្កាឈូកពណ៌បៃតងហើយនិងពណ៌ក្រហមផងដែរនេះវាពិតជាស្រស់ស្អាតខ្លាំងណាស់អូខេហើយខ្មែរយើងគឺនិយមដាំមែនតើហើយផ្កាវាមិនងាយរយទេគឺវាមានលក្ខណៈថាយូរអញ្ចឹងណាតើតើមើលទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការថែមដីវាក៏ដូចជាដូរធូរវាព្រោះធូរវានេះអស់ហើយចាស់ហើយព្រោះយើងបដោតអាធូរកាហ្វេឡើយវាធំមកហើយតើមើលទាំងអស់គ្នាយើងចាប់ដើមទាំងអស់គ្នានេះ
នេះបានមកថោទៀតហើយស្អាតមែនតើសម្រាប់ការតាមដាននិងទស្សនាវីដេអូរបស់ Channel Savteiy Prum យើងខ្ញុំសូមអរគុណសូមសុខភាពល្អ